នឹងវាចាយខុសគ្រាតងឯងខុសគ្រាតងណាដល់នៅក្នុងនោះទុំសិនលាជាណាមានកៅអីអង្គុយឲ្យសំដៅយើងអង្គុយនឹងយើងអង្គុយនៅលើអាបន្ទប់មិនសិនលាជាហ្នឹងមើលបើមើលចាក់ខ្លាយមែនតើអង្គុយលើមើលសបាយមើលជាយ៉ាហើយអាដើរចូលទៅក្រោមនឹងដូចគ្នាទៅបាទជំរឿនដំណើរការដែនអន្តរជាតិទួមយើងបានមកដល់ហូថាសំបីឈីកអ៊ីនI'm sorry.
ាប់ចឹងដែរហ៎បាទចឹងផ្លែកបាទនេះវិញជីវិតអាចបានមួយដែរបាទ
ពេលនេះពួកយើងបានមកដល់ Hotel ហើយបន្តពីបញ្ចប់នៃការប្រណាំងម៉ូតូ SDK យើងនឹងបន្តទៀតនឹងចុះទៅញ៉ាំបាយក្រោយនេះរងចាំ